សួស្តីអ្នកទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រូវឆ្នោតយួនសម្រាប់ថ្ងៃទី18ខែ11ឆ្នាំ2025បាទពុកម៉ែមីបងប្អូនសម្រាប់ថ្ងៃនេះយើងក៏មាននៅតម្រូវលេខល្អៗសម្រាប់ធ្វើការចែកជូនទៅកាន់អ្នកទាំងអស់គ្នាសម្រាប់កំសាន្តជាពិសេសបងប្អូនដែលនិយមលេងសង្ឃឹមថានឹងទទួលបាននូវលាភសំណាងទាំងអស់គ្នាអញ្ចឹងបងប្អូនជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននូវលាភសំណាងគ្រប់គ្រប់គ្នាតែម្ដងបាទចឹងយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ឆ្នោតយន្តថ្មីម៉ោង10កន្លះពេលព្រឹកបាទសម្រាប់ព្រឹកនេះដូចយើងតាបងប្អូនពុកម៉ែមីទាំងអស់គ្នាបាទសូមធ្វើការលេងខ្ទង់20និងខ្ទង់9បាទបាទចំពោះខ្ទង់9នេះយើងលេង92 93បុក A B C D បាទហើយចំណែកខ្ទង់20គឺយើងយក24 27បាទបាទហើយសម្រាប់ម៉ោង1កន្លះថ្ងៃនេះក៏យើងនៅតែបន្តមាននៅលេខពិសេសចែកជូនទៅកាន់បងប្អូនបាទគឺបងប្អូនដែលចង់បានលេខអាចធ្វើការ chat ចូល page ទាំងអស់គ្នាគឺខ្ញុំបាននឹងធ្វើការផ្ដល់ជូននៅលេខតូចពីរគ្រាប់បាទឲ្យបងប្អូនយកទៅធ្វើការផ្សងសំណាងគឺលេខទាំង4ប៉ុស្តិ៍ A B C D ហើយសេវាវិញគឺឆ្នោតចេញចំទើបយកសេវាតាមក្រោយបាទបើចេញត្រឡប់ឬក៏ចេញខុសបាទគឺខ្ញុំបាទមិនយកសេវាទេហើយសេវាត្រឹមតែ50000រៀលតែប៉ុណ្ណោះបាទហើយសម្រាប់ម៉ោង4ក៏ដូចគ្នាគឺយើងមានលេខពិសេសពីរគ្រាប់ឲ្យបងប្អូនយកទៅធ្វើការផ្សងសំណាងផងដែរអញ្ចឹងអ្នកដែលចង់បានលេខល្អសូមកុំភ្លេចធ្វើការ chat ចូល page ទាំងអស់គ្នាបាទបាទរីឯតម្រុយសម្រាប់ម៉ោង5 1កន្លះវិញបាទបងប្អូនមីសូមធ្វើការលេងខ្ទង់7និងលេខខ្ទង់8បាទបាទចំពោះខ្ទង់7នេះសូមលេង7374បាទ7374បុក A B C D ទៅបាទហើយចំណែកខ្ទង់8វិញគឺដូចយតាសូមធ្វើការលេង82 86បាទ82 86ចឹងខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេក៏សូមអរគុណជូនពរអ្នកទាំងអស់គ្នាសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។